បាទសួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីរបៀប post ឬក៏យើងហៅថារបៀប boost page Facebook page ដោយមិនចាំបាច់ចំណាយលុយហើយចំទីតាំងគោលដៅហើយនឹងចំមនុស្សដែលចង់មើល page របស់យើងបាទជាដំបូងអ្នកទាំងអស់គ្នាត្រូវមាន page នឹងចូលឧទាហរណ៍ដូចជា page លក់អីវ៉ាន់ page អីស្រាច់ចិត្តប៉ុន្តែជាក់ស្ដែងគឺមាន page របស់ខ្ញុំមួយបាទអ្នកទាំងអស់ខ្ញុំចង់ post វាហៅថាខ្ញុំមាន page បាទទាំងអស់នេះសិតតែជា page របស់ខ្ញុំអញ្ចឹងឧទាហរណ៍ខ្ញុំមាន page I know បាទ page មួយនេះ I know បាទ page ខ្ញុំដឹងនេះបាទអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចង់ post អត្ថបទមួយនៅក្នុង I know ឬក៏អ្នកទាំងអស់គ្នាជាទូទៅអ្នកនរគ្នាត្រូវដឹងថាអត្ថបទរបស់យើងជាអក្សរខ្មែរអញ្ចឹងកាលណាយើង post កាលណាយើង post ទៅទៅ worldwide បាទខ្ញុំបាន100 like អញ្ចឹងpage នេះវាឲ្យអញ្ចឹងខ្ញុំ upload អញ្ចឹងអ្នកនរគ្នាឃើញកន្លែងនេះបាទកន្លែងនេះអត់មានអីទេបាទអត់មានអីដែលខ្ញុំអាចរើសបានថាខ្ញុំចង់រើសក្នុងស្រុកឬក៏ខ្ញុំអាចបាទនេះកន្លែងនេះ channel នេះបាទវាមានតែ back deck វាមានតែ save draft តែប៉ុណ្្នឹងឯងអញ្ចឹងបាទទាំងអស់គ្នាអត់អាច boost រើសទីតាំងបានទេថាយើង boost នៅពេញឬក៏ boost នឹងអញ្ចឹងដើម្បី boost បានរើសទីតាំងយើងចូលទៅក្នុង setting យើងចូលទៅក្នុង setting បាទទាំងអស់គ្នាឃើញពាក្យថា new fit audience ទៅណាបាទទីសំតោទី save changesអញ្ចឹងក្រោយពីប៉ុណ្្នឹងហើយបងប្អូនអាចចូលទៅក្នុង page របស់យើងវិញបាទ home page បាទអរគុណអាចចូលទៅក្នុង home page នេះបងប្អូនឃើញបាទភាពខុសគ្នាខ្ញុំអាចអត្ថបទដែលខ្ញុំ copy ពីតិចមកបាទគឺនិយាយអំពីត្បាល់បាទប្រវត្តិរបស់ការប្រើប្រាស់ត្បាល់អញ្ចឹងកន្លែងនេះបងប្អូនឃើញបាទមានពាក្យ public អ្នកនរគ្នាអាចយក public ឬក៏អ្នកនរគ្នាអាចយក restriction audience បាទអ្នកនរគ្នាអាចយក restriction audience ឬក៏ new fit target ទាំងអស់គ្នាយក complete ណាយក new fit target បាទ select លើ new fit targetបាទពីនោះវានឹងចាញ់ជាអូឌៀនរបស់យើងដែលយើងចង់រើសបាទយើងអាចរើសភាសាខ្មែរឬក៏យើងរើសយក location បាទ location ខ្ញុំដាក់ធម្មតាខ្ញុំទៅសេអសខ្មែរអញ្ចឹងខ្ញុំយកខ្ញុំផុសទៅតែ Cambodia នេះបាទអញ្ចឹងខ្ញុំអាចបាយពាក្យថា Cambodia បាទអញ្ចឹងខ្ញុំផុសទៅលើ Cambodia
បាទបន្ទាប់ពីហ្នឹងទៅអ្នកទាំងអស់គ្នាអាច select location ផ្សេងផ្សេងទៀតតាមដែលអ្នកទាំងអស់គ្នាចូលចិត្តចង់បាទដោយ like interest អ្នកទាំងអស់គ្នាអាច select ថា Cambodia ហ្នឹងប៉ុន្តែយើងរើសយកតែអ្នកដែលចូលចិត្តអានប្រវត្តិសាស្ត្រឬក៏អ្នកដែលចូលចិត្ត technology អញ្ចឹងបើសិនជាយើងជាអ្នកប្រវត្តិសាស្ត្រយើងអាចទៅរក entertainment ហើយយើងអាចចូលពាក្យ history អញ្ចឹងមកយើងអាចwhy ឬក៏យើងអាច select យកបានបាទ history ខ្ញុំ history បាទនឹងគ្នាដែលចូលចិត្តប្រវត្តិសាស្ត្រអញ្ចឹងខ្ញុំអាចយកពាក្យ history បាទខ្ញុំអាចយកពាក្យ history ហើយបន្តមកទៀតបានន័យថា history ហ្នឹងគឺគាត់នៅក្នុងស្រុកយើងហើយខ្ញុំ save បាទខ្ញុំ saveអញ្ចឹងប្រជាជនខ្មែរដែលគាត់ចូលចិត្តផ្នែកប្រវត្តិសាស្ត្រគឺគាត់អាចមើលបានគឺថាទៅចាំតែពួកគាត់ដែលជាអ្នកដែលចូលចិត្តប្រវត្តិសាស្ត្រឯងណាបងប្អូនបាទអញ្ចឹងកន្លែងហ្នឹងគឺបាទយើង custom បានន័យថាយើងអត់យក public worldwide ទេគឺយើងយកតែ unique នេះបាទថាគេបាទយើងអញ្ចឹងយើង channel stop បាទបងយើង save ហើយណានេះយើង custom របស់យើងយើងហើយអញ្ចឹងយើង share now បាទពេលដែល share now ទៅគឺយើងមានតែបាទនេះថាយើង post ទៅតែក្នុងស្រុកខ្មែរហើយយើង post ទៅតែអ្នកណាដែលគាត់ចូលចិត្តផ្នែកប្រវត្តិសាស្ត្រតែប៉ុណ្ណោះដែលមើលរូបនឹងឃើញតែពីនោះគឺគាត់បាទនេះថាគាត់ឃើញដែរតែវាអត់ show ទៅឲ្យចំគោលដៅរបស់គាត់ទេអញ្ចឹងអរគុណច្រើនខ្ញុំមានប៉ុណ្ណឹងបាទបងប្អូនលោកស្បែកជើងបងប្អូនផងរូបស្បែកជើងរូបតែស្រុកខ្មែរឬក៏ខេត្តណាបងប្អូនអាចធ្វើបានហើយបងប្អូនអាច select ថាអ្នកណាដែលចូលចិត្តស្បែកជើងតើគឺវា fit ទៅលើតាអ្នកដែលចូលចិត្តស្បែកជើងបាទអរគុណច្រើនខ្ញុំមានប៉ុណ្ណឹងសម្រាប់ចែករំលែកថ្ងៃនេះបាទ